និយាយដល់រឿងស្នេហាណានាណាក៏អាចមានបានដែរគ្រាន់តែមានកម្រិតនៃការយល់ដឹងនិងក្តីស្រឡាញ់មានទំហំខុសៗគ្នាប៉ុណ្ណោះហេតុនេះហើយដើម្បីស្វែងរកពន្លឺធ្វើឲ្យស្នេហាកាន់តែភ្លឺស្រស់ថ្លានិងការពារមិនឲ្យឈឺចាប់ខ្លាំងគួរចងចាំចំណុចសំខាន់ៗទុកកុំបីខាន មួយស្នេហាអាចធ្វើឲ្យអ្នកមានអារម្មណ៍ល្អប៉ុន្តែកុំនៅទ្រាំទ្រអីបើវាធ្វើឲ្យអ្នកឈឺចាប់ ត្រូវចេះបែងចែករវាងក្តីស្រឡាញ់និងទំនាក់ទំនងស្នេហាពេលខ្លះស្រឡាញ់ខ្លាំងឈឺចាប់ក៏កាន់តែខ្លាំងបង្ហូរទឹកភ្នែកអស់កាន់តែច្រើនអ្វីៗមិនដូចជាការរំពឹងទុកអ្នកច្បាស់ជានមានអារម្មណ៍រំភើបពេលបាននៅជិតមនុស្សដែលខ្លួនប៉ងប្រាថ្នាប៉ុន្តែបើគេគ្មានក្តីស្រឡាញ់តបមកវិញផងកុំនៅទ្រាំទ្រខ្ជះខ្ជាយពេលវេលាអីល្អជាងសູ້នៅម្នាក់ឯងប្រសើរជាងខំប្រឹងទះដៃតែម្ខាងរងចាំជួបមនុស្សដែលមានចិត្តលឿ
ាតនិងស្រឡាញ់អ្នកលើសពីអ្វីៗទាំងអស់ដូច្នោះហើយអ្នកក៏ត្រូវចេះស្រឡាញ់មើលថែរក្សាខ្លួនឯងឲ្យបានល្អដែរដើម្បីការពារកុំឲ្យលោកទាំងពីរខកបំណងដាច់ខាតកុំព្រោះតែក្តីស្រឡាញ់សុខចិត្តលះបង់គ្រប់យ៉ាងឲ្យទៅគេរហូតដល់រីងរៃខ្សោះអស់ពីខ្លួនចុងក្រោយសល់តែវិប្បដិសារី3បើស្រឡាញ់កុំលះអត់កំបាំងនឹងគ្នាអីបើជាស្នេហាពិតអត់កំបាំងច្បាស់ជាគ្មាននោះទេរឿងឯកជនមួយចំនួនអាចនឹងលាក់ប៉ុន្តែបញ្ហាខ្លះគួរបើកចំហចំចំប្រសាជាងពុំដូច្នោះទេមិនទើលសង្ស័យភាពខ្វះទំនុកចិត្តនៅបង្កទៅជាបញ្ហាធំនឹងគូរកើនឹងគ្នាមិនខាន4ស្នេហាមិនមែនជាការផ្លាស់ប្ដូរទាំងស្រុងតែជាការបំពេញចន្លោះខ្វះខាតឲ្យគ្នាដើរនៅលើផ្លូវតែមួយមិនចាំបាច់ផ្លាស់ប្ដូរឲ្យដូចគ្នាទាំងស្រុងក៏មិនអីដែរសំខាន់ឲ្យតែគូស្នេហ៍អាចចំណាយពេលវេលាស្វែងយល់ពីគ្នាជួយបំពេញចន្លោះខ្វះខាតនិងចេះសម្របខ្លួនគ្រប់យ៉ាងនឹងអាចប្រសើរឡើង5ស្នេហាជាការចេះទទួលយកប៉ុន្តែមិនមែនអត់ធ្មត់តែម្ខាងអ្វីដែលអ្នកផ្សេងចូលចិត្តមិនប្រកាសថាអាចត្រូវគ្នាជាមួយនឹងចំណងចំណូលចិត្តរបស់អ្នកឡើយដូចជាពេលខ្លះមានរឿងមួយចំនួនដែលអ្នកមិនចង់ឲ្យដៃគូធ្វើប៉ុន្តែគាត់នៅតែធ្វើដដែលវាមិនមែនជាបញ្ហាធំឡើយយ៉ាងណាមិញដរាបណាគាត់នៅតែរឹងទទឹងមិនព្យាយាមសម្របខ្លួនតទៅសោះហើយមិនដល់ឲ្យអ្នកខំប្រឹងអត់ធ្មត់ទទួលយកសម្ពាធតែម្នាក់ឯងថ្ងៃណាមួយស្នេហាច្បាស់ជាដាច់រហែក6ស្នេហាមិនអាចខ្វះភាពស្មោះត្រង់គូស្នេហ៍ក្រៅពីមានភាពផ្អែមល្ហែមហើយភាពស្មោះត្រង់ក៏មិនអាចខ្វះបានដែរព្រោះវាបញ្ជាក់ពីការផ្ដល់កិត្តិយសការគោរពនិងទុកចិត្តគ្នាទៅវិញទៅមក7មិននៅតងទៀមជាមួយស្នេហាដែលមិនសមនឹងតម្លៃរបស់អ្នកស្រឡាញ់ខ្លាំងពេកអាចនឹងធ្វើឲ្យមនុស្សបាត់បង់សតិបើខំធ្វើល្អយ៉ាងណាតែគេនៅតែមើលមិនឃើញតម្លៃរបស់អ្នកទោះបីលះបង់លើសពីសមត្ថភាពទៀតក៏នៅតែគ្មានន័យអីដែរគួរប្រគល់ក្តីស្រឡាញ់ឲ្យទៅនរណាម្នាក់ដែលយល់ច្បាស់នឹងមើលឃើញពីតម្លៃពិតប្រាកដរបស់អ្នកទើបមិនហត់នឿយនឹងរត់តាមឬត្រូវប្រកបចិត្តគេគ្រប់បែបយ៉ាងបន្ទាប់ពីបានដឹងពីពន្លឺសំខាន់សំខាន់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើការសម្រេចចិត្តត្រឹមត្រូវមុននឹងមានទំនាក់ទំនងស្នេហាអរគុណសម្រាប់ការចូលមើលវីដេអូមួយនេះបើសិនជាចូលចិត្តកុំភ្លេចចុច Like និង Share ផងណា